បាទសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងជួបគ្នាសាជាថ្មីម្ដងទៀតហើយនៅក្នុងវីដេអូភាគទី8នៅក្នុងវីដេអូនេះគឺយើងនឹងសិក្សាលម្អិតទាក់ទងជាមួយនឹងមុខងាររបស់ event pen crop នេះកន្លែងនេះណាទាក់ទងជាមួយនឹងមុខងាររបស់វាហ្នឹងគឺយើងប្រើទៅតាមស្ថានភាពជាក់ស្ដែងដែលជាតម្រូវការរបស់យើងណាខ្ញុំពិបាកក្នុងការប្រាប់ថាតើយើងគួរប្រើវានៅពេលណាប្រើវាធ្វើអីប្រើវាសម្រាប់មុខងារអីឲ្យប្រកបគឺមិនអាចនិយាយប្រាប់បានទេគឺថាយើងតម្រូវការប្រើវាទៅតាមតម្រូវការជាក់ស្ដែងរបស់យើងប៉ុន្តែអ្វីដែលសំខាន់គឺមុខងារគោលរបស់វានោះគឺវាអាចធ្វើឲ្យរូបភាពដែលគ្មានចលនាអាចធ្វើឲ្យមានចលនាបានប៉ុន្តែនៅក្នុងវីដេអូនេះគឺខ្ញុំសូមលើកឧទាហរណ៍មួយទាក់ទងជាមួយនឹងការធ្វើអក្សរមួយឲ្យវារត់ដូចលក្ខណៈផ្សាយពាណិជ្ជកម្មដូចអ្នកនរគ្នាតែងតែមើលទូរទស្សន៍ឃើញបន្ទាត់មួយលោកខាងក្រោមឃើញអក្សររត់ថានរណាផ្សាយពាណិជ្ជកម្មអីពីណាជាឧបត្ថម្ភអីចឹងតែឥឡូវយើងចូលអនុវត្តកន្លែងហ្នឹងសិនតបមកចាំដល់ពេលយើងសិក្សាមុខងាររបស់វានីមួយៗចប់សពគ្រប់ហើយយើងនឹងចូលអនុវត្តក្នុងការកាត់តវីដេអូតែម្ដងខ្ញុំនឹងបង្ហាញអ្នកនរគ្នាពីចំណុចមួយនៅពេលដែលយើងកាត់តប្រភេទនេះយើងប្រើមុខងារអីខ្លះកាត់តប្រភេទនោះយើងប្រើមុខងារអីខ្លះប៉ុន្តែមុខងារគោលដែលខ្ញុំប្រាប់អ្នកនរគ្នាទាំងប្រមាណហ្នឹងគឺយើងនឹងយកមកប្រើសរុបចូលគ្នាទៅពេលដែលខ្ញុំបង្ហាញចប់នៅពេលដែលវគ្គបន្ទាប់ទៀតចូលលម្អិតក្នុងការកាត់តវីដេអូតែម្ដងគឺយើងអនុវត្តគឺយើងនឹងយកមុខងារទាំងអស់នេះមកប្រើច្រឡុកច្រឡំចូលគ្នាតែម្ដងគឺទៅតាមប្រភេទវីដេអូនិងទៅតាមតម្រូវការរបស់យើងតើយើងចង់កាត់តវីដេអូប្រភេទណាតែឥឡូវឲ្យខាត់ពេលយូរយើងចូលមកកន្លែង event pen crop នេះប៉ុន្តែដើម្បីយើងធ្វើអាលក្ខណៈផ្សាយពាណិជ្ជកម្មដូចខ្ញុំប្រាប់អ្នកនរគ្នាអញ្ចឹងគឺយើងតម្រូវការមួយគឺយើងត្រូវការអាកន្លែងនេះ solid color នេះនៅក្នុងកន្លែង media generator យើងចូលកន្លែង solid color មកតោះមកអ្នកនរគ្នាយកផ្ទៃពណ៌ណាក៏បានដែរឥឡូវខ្ញុំយកពណ៌នេះចុះពណ៌ខៀវចុះចុចអូមកដាក់វានៅលើនេះលើវីដេអូរបស់យើងហ្នឹងមកតោះមកយើងខ្វែងវាចោលមកពីព្រោះថាយើងមិនបាច់ចាំបដូរពណ៌អីទេយើងខ្វែងវាមកតោះមកយើងអូសកន្លែងនេះអូវាឲ្យប៉ិនជាមួយវីដេអូរបស់យើងមកប្រវែងនឹងមកតោះមកវាបាំងហើយដូចនៅម្សិលមិញខ្ញុំបានប្រាប់ហើយដើម្បីពង្រួមវាឲ្យតូចគឺយើងត្រូវចុចកន្លែង event pen crop នេះពង្រួមវាឲ្យតូចមកតោះមកកន្លែងនេះយើងដោះឲ្យអស់ទោះចេញអស់មកតើមកយើងព្រមពីលើមកក្រោមសិនតើមកកន្លែងនេះកន្លែងសោះនេះបើសិនជាវាបោកយើងជួយចេញដកយ៉ាងមកតើមកយើងកន្លែង straight to fill frame យើងយកកន្លែងពាក្យ no តើមកយើងពង្រួមវាព្រមឲ្យតូចមកពីក្រោមតិចទៀតអ្នកនរគ្នាកន្លែងមើលយើងធ្វើម៉េចឲ្យសមណាឲ្យមើលទៅប៉ុន្មានស្អាតដែលយើងអាចយកជាការបានណាឥឡូវយកប៉ុណ្ណឹងចុះតើមកយើងរំកើដាក់មកក្រោមបន្តិចខ្ញុំចុចសញ្ញាព្រួយលើក្រោមចុះដើម្បីស្រួលសេរីណាប៉ុណ្ណឹងចុះឡើងលើតិចក៏បានដែរដាក់ចុះមកក្រោមយកមកតើមកឆ្វេងស្ដាំយើងអត់ចង់បានទេព្រោះថាយើងចង់ឲ្យអក្សរយើងរត់ផ្សាយពាណិជ្ជកម្មនៅលើអាបន្ទាត់ហ្នឹងតែក្នុងវីដេអូដូចយើងទស្សនាក្នុងទូរទស្សន៍ប្រចាំថ្ងៃយើងតែឃើញបន្ទាត់មួយយ៉ាងមកហើយមានអក្សររត់ពីខាងនេះមកផ្សាយពាណិជ្ជកម្មនរណាគេឧបត្ថម្ភអីនៅលើហ្នឹងចឹងប៉ុន្តែខ្ញុំអត់បង្ហាញច្រើនទេខ្ញុំបង្ហាញមុខងារតែបន្តិចទេតាក់ទងជាមួយនឹងអាកន្លែង event pen crop ហ្នឹងក្រោយពេលដែលយើងពង្រួមអញ្ចឹងយើងមើលកន្លែងនេះដូចមិនសិនមើលខ្ញុំបានប្រាប់ឲ្យថាខ្ញុំនឹងពន្យល់កន្លែងហ្នឹងនៅកន្លែងហ្នឹងដំបូងវាអត់មានចំណុចហ្នឹងទេវាមានតែចំណុចចាប់ផ្ដើមនេះដល់ពេលយើងចូលដល់កន្លែងនេះចំណុចចាប់ផ្ដើមនេះគឺអាផ្ទៃរបស់យើងគឺធំអញ្ចឹងតើមកដល់ត្រង់ចំណុចនេះអ្នកនរគ្នាមុននឹងធ្វើកន្លែងហ្នឹងអ្នកនរគ្នាត្រូវមើលកន្លែងកូនសោណានៅកន្លែងកូនសោបើកាលណាវាដោះកូនសោយើងស្រែពីធំមកតូចហ្នឹងធម្មតាវាអត់មានជាប់អាហ្នឹងទេណាព្រោះថាកាលណាជាប់សោហ្នឹងបានន័យថាវា add មុខងារមួយទៀតវា add ឲ្យវាមានចលនាអាហ្នឹងណាដើម្បីឲ្យវាមានចលនាគឺយើងត្រូវចុចកន្លែងកូនសោហ្នឹងឲ្យវាចេញរុកអញ្ចឹងសិនដំបូងវាចេះអត់មានអីទេតើមកយើងចុចមកឆ្វេងលើវាមួយមកវាចេញពណ៌ខៀវស្រាលលើហ្នឹងឃើញទេតើមកវានឹងមានមុខងារនេះនៅពេលណាដែលអាបន្ទាត់នេះឈរកន្លែងណាហើយយើងធ្វើកិច្ចការជាមួយអារោគរបស់យើងមើលរហូតខ្ញុំគ្រាន់តែទាញឡើងលើបន្តិចអាហ្នឹងវាចាប់ផ្ដើម add មកតែម្ដងឃើញទេអាហ្នឹងគឺវាធ្វើឲ្យមានចលនានៅពេលដែលយើងសិក្សាលម្អិតតិចទៀតទាក់ទងជាមួយនឹងការប្រើវាប្រើដដែលទៅអ្នកនរគ្នានឹងយល់ពីចំណុចហ្នឹងហើយអ្វីដែលខ្ញុំចង់ប្រាប់គាត់ថានៅចំណុចនេះគឺកន្លែងដែលយើងសេរីហើយសេរីទៅជាតូចនិងស្អាតទៅតាមតម្រូវការរបស់យើងប៉ុន្តែនៅកន្លែងនេះគឺជាទម្រង់ដើមរបស់វាអញ្ចឹងអ្វីដែលយើងសេរីហើយគឺអានេះអញ្ចឹងអានេះយើងអត់ចង់បានទេនេះអាហ្នឹងជាទម្រង់បាំងនេះយើងចង់បានអញ្ចឹងយើងលុបវាចោលអញ្ចឹងបានភាគដំបូងខ្ញុំប្រាប់ថាលុបអាហ្នឹងចោលទៅលុបហើយនៅកន្លែងនេះបើសិនជាយើងអត់ចូលមកកន្លែងហ្នឹងយើងនៅកន្លែងនេះដដែលយើងនៅកន្លែងហ្នឹងដដែលយើងមើលអញ្ចឹងថាទូចណាប៉ុន្តែដល់ពេលយើង play វីដេអូទៅគឺវាមានចលនាទៅតែម្ដងឥឡូវថតថាអានេះពីនេះមកវាឆ្ងាយពេកអញ្ចឹងបើខ្ញុំប្រាប់អ្នកនរគ្នាវាពិបាក
Lời nhầm đặt kia vậy. Lời thôi nhầm đặt về nơi kia vậy nằm bên như tì về lấy vì dương play tới việc đằng thao vì mình cho làm rồi. Ta lời dương kệ mới dương chơi play mà. Được về để dương play ta tiện thì số đi vì cả vào nhóm. Anh đang được về dương play cho mới. Được về để dương play cứ bị chọc đang mình cho là bạn này tha pi cái lại này. Chập cái lại này về thông á đọc về đo cái lại nó bị chập đam rùm tôi tiếng mà đo đo cái lại nè phần tay á nhưng sống nay nom để đọc liền á bớt dân gì dương trong ban tầm rung bạc nâng tay mà đo đẹp món á thay bớt dân gì dương trong ban tầm rung bạc nâng tay mà đo dương từ bốn dương ai sẽ thơi chẳng thông mà đá màu khỏi pin sẽ háo dương lục hàng đam chào nó cả lại dương lục mà nhỉ khỏi bị lục háo cái lại ní vì từ bốn mình nơi cái lại ní đông đi hay khỏi bị dương sẽ hơi giống dương lục cái lại đi chào hết dương tiền nó đã máu đào chạy màu tỏ máu dương cho anh đi màu anh đi dương tiền mà đây các bạn vậy các bạn làm khán oi chân nội cái này nó bên đây lại nữa được nó bên đây lại nữa rước muối co dương ai thường chơi đo tha nhung đặt anh đi mua chia cho đặt nó mà nơi lại này nó bây giờ dương trong đã giống việc ọt bằng nữa bị lừa insert mấy tiền mà tại chơi cái bây giờ cho chơi tấm bên nặng bằng vậy đó giống mà dương chọn sẽ với oi mới tùm rong tôi xa định mình nhá phần tái 300 lụng giống này đọc cái cho máu do bà toán này toán cho lột lên á đã bên nơi hàng đào này làm đồ đại trên dần máu dương chuyện máu chụp được về mỗi máu toán đang được lại nè cho máu dương châu lại event fan crop đang máu về nấu dương đừng khơi nhẹ oi cho nội tre nè cho nội chặt được cao smart rồi cục cái nó ở bên đây lại nữa hàng đào toán làm đó cho máu dương chập đam sẽ đây này đôi mình giờ dương sẽ đây chân máu thon mà đã máu dương 300 lục ấy đây to máu nó cứ tùm đống đám cứ dương chọn lại bạn lại là bạn nâng ở đây dương lục bị chào mình vậy dương chọn giấy cái gì cái lại này lỡ dương vừa bàn tùm đống nâng mùi hái to máu dương cho từ cái lại đặt từ xe số nằm bây giờ bị lột lỡ dương cho cái lại thay thói and thay to máu bởi dương vô một phê số này số này sẽ tầm biến cho là na lột nhẹ nhàng giống như trong ban là số nâng giờ đi máu ô về đã máu đã cái lại này tao máu dương tiền về màu dương trong ban của bài nó dương tiền smart video và dương màu tao máu đôi nhưng mà hai nơi kháng phiền môn chắc lại những kia người sẽ số mà nè dương đã máu sẽ lệnh cho biết control A máu tao máu nên học này sẽ số anh đi phone ông lì hỏi sẽ số nên học này đại đã tới tay nhóm sống đặt thá please subscribe me những đại giống máu please subscribe me dạng máu số về thông với dương chơi control F rùm về tôi tiệt tông chỉ mùi nâng phone khmái nhưng vẻ với tha dương ai vừa bàn vận tái phone khmái dưỡng to ta lại nhà bảo cam thì dùm nuôi nè phone khmái Unicode đó tôi dương bảo phone bảo cam thì dùm nuôi cứ cam thì khmái converter bạn nhẹ chơi lim muốn vayក្នុងនឹងបានបើយើងវាយ lim វាយអក្សរខ្មែរនៅក្នុងហ្នឹងវាលោតដាច់ដៃដាច់ជើងមិនដឹងទៅណាវាស្គាល់ហ្មង phone Unicode ហ្នឹងតែក្រោយពេលហ្នឹងហើយយើងបដូរអក្សរបដូរអីយើងបដូរធម្មតាមកយើងដាក់ចឹងមកតោះមកយើងមើលអានេះណាយើងចង់ដាក់ឲ្យអក្សរហ្នឹងវារត់នៅកន្លែងនេះនៅលើបន្ទាត់នេះយើងចាប់ទាញវាមកស្រេមកដាក់ចោលមកណាដាក់លើបន្ទាត់ហ្នឹងមកជាងគិតថាប៉ុណ្ណឹងបាននៅបើសិនជាអក្សរហ្នឹងយើងមើលទៅធំអត់ស៊ីជាមួយបន្ទាត់យើងបន្ទាត់នេះបន្ទាត់ពណ៌ខៀវនេះយើងស្រេវាមកតោះមកយើងមើលប៉ុណ្ណឹងបាននៅបើបានហើយយើងខ្វែងនេះចោលមកតោះមកយើងមើលប៉ុណ្ណឹងតោះមកយើងចង់អក្សរហ្នឹងរត់ពីណែមករត់ចេញពីខាងនេះទីងមកយើងដាក់ថា please subscribe me យើងដាក់យ៉ាងមកយើងត្រូវធ្វើម៉េចគឺយើងត្រូវប្រើ event pen crop ហ្នឹងដំបូងយើងត្រូវចូលលើកន្លែងនេះសិនណាដូចអ្នកនរនេះយើងដាក់តាណាក៏បានដែរក្រោយពេលយើងសេរីហើយចាំយើងលុបអាខាងដើមមិញហើយទាញអាកន្លែងដែលយើងសេរីហើយហ្នឹងមកក្រោយហ្នឹងក៏បានឬក៏យើងចូលកន្លែងនេះខាងចុងតែម្ដងមកតោះមកយើងចូលកន្លែង event pen crop យើងចូលទៅកន្លែងណាយើងចូលកន្លែងអក្សរយើងត្រូវគិតថាពេលដែលយើងចង់កំណត់ឲ្យរូបភាពណាមួយមានចលនាដូចជាអក្សរខ្ញុំចង់ឲ្យអក្សរហ្នឹងមានចលនាអញ្ចឹងយើងត្រូវចូល event pen crop នៅក្នុងអាកន្លែងរូបភាពហ្នឹងកន្លែងអក្សរហ្នឹងចុចកន្លែងហ្នឹងមកពេលនោះវានឹងចេញផ្ទាំងនេះក្រោយមកអ្នកទាំងអស់គ្នាកន្លែងមើលកន្លែងនេះយើងចុចអស់មក
តបមកយើងចង់ផ្លាស់ប្ដូរអក្សរនឹងឲ្យវាចេញពីនេះមកនេះអញ្ចឹងបានន័យថាយើងប្រើមុខងារឲ្យវាមានចលនាពីឆ្វេងមកស្ដាំអញ្ចឹងយើងសេរីកន្លែងនេះកាលណាយើងដាក់ពីលើចុះក្រោមយើងទាញពីឆ្វេងមកស្ដាំអត់បានទេបានពីលើចុះក្រោមអញ្ចឹងយើងធ្វើមិនឲ្យវាចេញឆ្វេងស្ដាំមកនេះបន្ទាប់មកយើងចង់អក្សរយើងចេញពីណាមកចេញពីខាងនេះមកឬក៏ចេញពីខាងនេះអាស្រ័យទៅលើការកំណត់របស់យើងបើតែយើងចង់ឲ្យវាចេញពីខាងនេះមកយើងទាញកន្លែងនេះក្រោយពីយើងកំណត់កន្លែងនឹងហើយយើងទាញអានេះយើងទាញអញ្ចឹងមកចាំមើលយើងមើលអក្សរយើងរត់យើងទាញចេះឃើញទេនេះឃើញវារត់មកនេះទាញអញ្ចឹងមកទាញធ្វើម៉េចឲ្យអានេះបន្ទាត់ហ្នឹងវាលោតផុតពីអក្សររបស់យើងឬក៏យើងមើលខាងនេះធ្វើម៉េចឲ្យអក្សរហ្នឹងរត់ចេញមកក្រៅនេះអស់ទាញទៀតមកនេះបានប៉ុណ្ណឹងបានណាអក្សរនេះរត់មកអស់ហើយឃើញទេតមកយើងចង់ឲ្យវាមានចលនាតមកយើងចង់ឲ្យវាចេញមកវិញយើងចង់ឲ្យវាចេញពីនេះមកនេះទីម្ដងកុំឲ្យវាចេញលឿនពេកអ្នកទាំងអស់គ្នាត្រូវកំណត់កន្លែងនេះតមកយើងត្រូវមើលកន្លែងសោនេះណាបើមិនជាវាដោះអញ្ចឹងយើងចុចកំណត់ឲ្យវាមានចលនាគឺវាអត់មានទេបានន័យថាវាអត់ដឹងថាយើងធ្វើវាអីយើងចុចទៅមកដើម្បីឲ្យវាដឹងពីការកំណត់នៃចលនារបស់យើងតមកយើងចង់កំណត់ពីកន្លែងនេះបានន័យថាកុំលាតពីនេះមកនេះហ្នឹងវាឆ្ងាយពីគ្នាអញ្ចឹងកាលណាយើងដាក់ឲ្យអក្សរនឹងមានចលនាគឺវាចេញមកយឺតបន្តិចម្ដងហើយបើកាលណាយើងដាក់គៀកគ្នាវាចេញមកលឿនតែម្ដងលឿនជាងមើលអត់តនេះយើងដាក់ឲ្យឆ្ងាយមកដាក់យ៉ាងមកតបមកយើងចាប់ដើមមុខងាររបស់យើងកន្លែងនេះគឺចាប់ដើមទាញវាមកវិញមិនយើងទាញវាពីនេះមកនេះឥឡូវយើងទាញវាបញ្ចូលមកវិញមើលយើងទាញវាបញ្ចូលមកវិញនេះគ្នាពេលយើងទាញមកអក្សរយើងហត់ចូលមកវិញហើយនេះយើងទាញមកឲ្យតតែផុតមកខាងនេះវិញឲ្យតតែអក្សរហ្នឹងចេញផុតមកខាងនេះបាត់វិញណាទាញយ៉ាងរហូតទាញមកដល់បាត់ហើយឃើញវាបាត់ហើយអាកន្លែងនេះបើសិនជាយើងដាក់នៅកន្លែងហ្នឹងយើងគិតថាចលនាហ្នឹងយឺតពេកយើងអាចទាញវាស្រីមកដាក់កន្លែងនេះក៏បានដាក់កន្លែងនេះក៏បានដាក់កន្លែងណាក៏បានដែរណាប៉ុន្តែខ្ញុំចង់នៅកន្លែងហ្នឹងហើយព្រោះថានៅកន្លែងហ្នឹងដាក់កាន់តែឆ្ងាយវាកាន់តែយឺតកាលណាវាយឺតពេកយើងអាចសេរីបានណាឥឡូវក្រោយពីយើងកំណត់ចឹងហើយយើងអាច play វាបានឥឡូវចាំមើលយើង play វាមើលចុច play មកនេះអ្នកនរឃើញនេះឃើញអក្សររបស់យើងចេញមកហើយដើរតាក់តិចដោយសារតែ Sony វិកាសរបស់ខ្ញុំនោះវាអត់ support មួយកុំព្យូទ័ររបស់ខ្ញុំទេអញ្ចឹងចាំមើលខ្ញុំ render ចប់ខ្ញុំបង្ហាញដល់អ្នកនរនេះដូចវីដេអូហ្នឹងគឺវាចេញបែបហ្នឹងបាទឥឡូវសង្ឃឹមអ្នកទាំងអស់គ្នាតន់ណាកន្លែងហ្នឹងតាក់ទងជាមួយនឹង event pen crop គឺយើងប្រើឲ្យវាលក្ខណៈរត់ផ្សាយពាណិជ្ជកម្មអញ្ចឹងប៉ុន្តែបើយើងចង់ឲ្យបាន style បានស្អាតជាងនឹងទៀតណាគឺយើងត្រូវប្រើ transition មួយទៀតដើម្បីជំនួយដើម្បីមើលទៅលក្ខណៈតាក់ទាញយើងប្រើ transition ដាក់នៅលើនេះអាផ្ទៃពណ៌ខៀវនេះធ្វើម៉េចកុំឲ្យវា load មកដូចនៅវីដេអូខ្ញុំបង្ហាញមុននឹងតិចមិញណាកុំឲ្យមកវា load ចេញអញ្ចឹងតែម្ដងឲ្យវា load ចេញលក្ខណៈជា style អីមួយប៉ុន្តែអ្នកនរនេះយកអា linear wave នេះមកដូចស្អាតដែរអ្នកនរយកអានេះយកអាហ្នឹងមកយើងតម្លាក់នៅខាងដើមនេះណាឲ្យចេញយកមកយើងប្រឡែងវាចូលមកតបមកកាលណាវាចេញយើងខ្វែងវាមកតបមកយើងដាក់វាខាងដើមមួយហើយដាក់ខាងចុងមួយទៀតអាមិញយើងដាក់វានៅខាងដើមគឺយើងយកអាកន្លែងនេះដើម្បីឲ្យវាចេញពីនេះមកទីម្ដងឥឡូវយើងដល់ពេលវាបញ្ចប់យើងឲ្យវារត់មកក្រោយរត់មកយាយវិញណាដាក់អញ្ចឹងមកតមកយើងខ្វែងវាចោលទៀតបើនេះដំបូងយើងឲ្យវារត់មកអញ្ចេះអាបន្ទាត់ Q ហ្នឹងដល់ពេលវាចប់ឲ្យវារត់មកអញ្ចេះវិញប៉ុន្តែយើងត្រូវកន្លែងមើលកន្លែងនេះដើម្បីសេរីស្អាតអ្នកនរគ្នាពង្រីកវាតិចពង្រីកគេបន្លាយវារុញកង់មកទៅមុខមកបន្លាយមកអ្នកនរគ្នាសង្កេតមើលកន្លែងនេះឃើញថាវាអត់ទាន់ឃើញចេញអីមកនេះអត់ឃើញចេញបន្ទាត់ឡើងមកហើយប៉ុន្តែយើងចាប់ដើមរំកិលវាយើងចុចកន្លែងនេះក៏បានមួយក៏បានឃើញវាចេញមកតិចឃើញទេ
dương cho ăn tịch chẳng máu ở vị tranh chẳng chẳng máu tranh mà đo cái lại nế chăm dương chập vào đào mà so rồi bao giờ nó rụt màu này cầm nọt chẳng ạ tại mỗi dương chập vào đào một cờ về xa thầm nữa dương thơm mấy mưa thức xa đó nên đọc nêu biên pi về liệt cháo nênมันสเรนั่นนั่นคือสเรตามนั่นต่อmáu đọc pi về tranhอmáu bị thử tranh nhà sổ mà đòn bà sổ này về toàn tranh chế dương sợi tam năng tiệt màu này ở bên tranh màu này tranh nhà sổ mà tranh dần mắt khỏi pin ở bên tranh nhà sổ đang chóp bắt đầu hàng chồng đấy cứ dương chọn ở vía việc bát đọc pi việc bát sổ này bắt đầu lại nè giờ mình chọn bát tà sổ đang hái tây qua kêu nít là dân được tài này cho mỗi dương cho từ một tiết đó này đọc pi sổ dương lột bát này số lột bát là này số mình tích này đặc biệt số dương lột bát anh ấy bên nơi dân ta dựa cho ai chẳng này cho ai số đang bị lột chết bát hái ai anh ấy bị lột tam cao tại một đòn giống dương thời thơ mày khi dương thời bờ mà nè bờ tây nữa lại tây bỏ kêu rồi dương được không đấy dương bờ bị cho một đòn ấy thông một tuần nó ban đây tha cái đo cái lại nữa số dương lột bát này dương thời bờ mà nó đo cái lại nè đặc biệt lại nó cái nhiều bạn đã dân dương chập vào đào cờ về thằng mày đã tên này thằng mới dân cờ một tịch máu anh ấy đã tạo toàn tranh màu này với tôm hột màu toàn này cái nhé là nó bạt tem đòn lấy cho mưa lấy trong nhưng mà render nhận học niềm mờ này mình tầm đồng bàn đi nè chẳngនៅក្នុងវីដេអូនេះតេតងជាមួយនឹងមុខងារ event plan crop គឺខ្ញុំសូមបង្ហាញប៉ុណ្ណឹងសិនថាមុខងារវាអាចធ្វើអញ្ចឹងបានប៉ុន្តែនៅមានច្រើនទៀតមិនមានតែប៉ុណ្្នឹងទេយើងអាចធ្វើចលនាបានច្រើនទៀតដូចនៅវីដេអូមុនខ្ញុំធ្វើហុកមានសញ្ញាព្រួញបាញ់ឡើងទៅលើមានចលនាច្អល់ទៅនេះទៅនោះអញ្ចឹងអាហ្នឹងយើងអាចប្រើមុខងាររបស់ event plan crop បានប៉ុន្តែចាំដល់ពេលយើងបង្ហាញមុខងារទាំងអស់ឲ្យអ្នកនរគ្នាស្គាល់អស់ហើយនៅពេលយើងអនុវត្តក្នុងការកាត់តវីដេអូគឺយើងនឹងយកវាមកប្រើឲ្យជីមិនផុតទេអាហ្នឹងយកវាមកប្រើពេលនោះតើទៅអ្នកនរគ្នានឹងដឹងហើយចំណុចមួយទៀតដែលខ្ញុំនឹងបង្ហាញអ្នកនរគ្នាដែរនៅភាគក្រោយនោះគឺតេតងកន្លែងនេះក្នុង event plan crop ហ្នឹងវាមានមុខងារមួយទៀតគឺគេហៅថា mask នេះកន្លែង mask ហ្នឹងគឺវាមានកន្លែងកាត់ចេះទៀតប៉ុន្តែអ្នកនរគ្នាចាំសិក្សានៅភាគទី9ណាខ្ញុំនឹងបង្ហាញថា mask ហ្នឹងយើងប្រើវាដើម្បីធ្វើអីខ្លះអាហ្នឹងក៏មុខងារវាល្អមួយយ៉ាងដែរប៉ុន្តែប្រើបានច្រើនណាស់ហ្នឹងទៅតាមអ្វីជាក់ស្ដែងរបស់យើងដូច event plan crop ដែរប៉ុន្តែអាហ្នឹងល្អជាងទៀតវាអាចធ្វើមានចលនាបានដូចគ្នាដែរណាតែប៉ុន្តែចាំដល់ភាគក្រោយហ្នឹងចាំខ្ញុំបង្ហាញតទៅជាមួយនឹងម៉ាស់កន្លែងហ្នឹងអញ្ចឹងក្នុងភាគហ្នឹងគឺខ្ញុំសូមបញ្ចប់ត្រឹមប៉ុណ្្នឹងសិនណាសង្ឃឹមថាអ្នកនរគ្នានឹងយល់ច្បាស់តទៅជាមួយនឹង event plan crop ហើយបើសិនបើអ្នកនរគ្នាមានចម្ងល់អីអាច comment ក្នុងក្រោមវីដេអូបានអញ្ចឹងសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូភាគក្រោយៗទៀតបាយបាយកម្ពុជាប្រជាណាចក្រអច្ឆរិយៈ Kingdom of Wonder សក្តានុពល